សួស្តីបងប្អូនអរគ្នាមានបងប្អូនណាខ្លះអាសាផ្លិចឧទាហរណ៍ត្រូវជួបអ្នកនេះនៅថ្ងៃនេះបាទឬក៏ប្រជុំនៅថ្ងៃនេះចេះតែផ្លិចអត់បានចាប់អារម្មណ៍បាទអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអំពី app មួយដែលជួយបងប្អូនកុំឲ្យផ្លិចបាទអញ្ចឹងអ្នកអាសាផ្លិចសូមមើលវីដេអូនេះបាទអញ្ចឹងយើងមានទូរស័ព្ទបាទបងប្អូនអាចប្រើទូរស័ព្ទក៏បានកុំព្យូទ័រក៏បានដែរបាទអញ្ចឹងខ្ញុំនឹងបង្ហាញក្នុងទូរស័ព្ទតែម្ដងបាទអញ្ចឹងយើងមាន app មួយយើងត្រូវចូលបាទអញ្ចឹងយើងបើកទូរស័ព្ទរបស់យើងមកជាទូទៅទូរស័ព្ទភាគច្រើនមានហើយអត់ចាំបាច់ download ទេតែបើអត់មានបងប្អូនអាចទៅ download បានអញ្ចឹងណាបាទបាទអញ្ចឹងយើង search មកយើងវាយពាក្យថា Google Calendar បាទនេះ Google Calendar អញ្ចឹងឃើញទេបងខ្ញុំមានហើយបើសិនបងប្អូនអត់មានអាចចូលទៅ download វាមកបាទអញ្ចឹងដូចថាបងខ្ញុំមានហើយខ្ញុំ open វាតែម្ដងបាទអញ្ចឹងវិធីសាស្ត្របាទវិធីសាស្ត្រដើម្បីជួយយើងកុំឲ្យភ្លេចយើងអាចដាក់ជាការ reminder មានថាជាការរំលឹកឬមួយក៏ជា event ដែលជាទូទៅ reminder ការរំលឹកហ្នឹងវាដូច event ដែរ event វារំលឹកយើងល្អជាងអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអំពីការបង្កើត event តែម្ដងបាទអញ្ចឹងយើងចុចលើសញ្ញាបូកនេះមកវាដាក់ task ឬក៏ event task មានន័យថាកិច្ចការអីមួយកិច្ចការយើងត្រូវធ្វើអញ្ចឹងណាបាទ event មានន័យថាជាព្រឹត្តិការណ៍បាទប៉ុន្តែជាទូទៅខ្ញុំលើកទឹកចិត្តឲ្យបងប្អូនប្រើ event ទោះបីវាជាការរំលឹកដាស់រំលឹកយើងឲ្យធ្វើអីមួយក៏ដោយណាបាទអញ្ចឹងខ្ញុំដាក់ event ឧទាហរណ៍ខ្ញុំត្រូវជួបមិត្តភ័ក្តិបាទនៅថ្ងៃអង្គារបាទអញ្ចឹងណានៅថ្ងៃអង្គារសប្តាហ៍ក្រោយនៅម៉ោង8ព្រឹកអញ្ចឹងខ្ញុំដាក់មកនៅនេះ event យើងដាក់ថាយើងដូរទៅជាខ្មែរក៏បានអង់គ្លេសក៏បានណាអីទៀតឡើយដាក់ជាខ្មែរចុះបាទដាក់ថាម៉េចជួបមិត្តភ័ក្តិអញ្ចឹងណាបាទបាទជួបមិត្តភ័ក្តិអូខេអញ្ចឹងយើងជ្រើសយក event ដើម្បីឲ្យវារំលឹកយើងបានល្អ task ពេលខ្លះវាអាចរំលឹកយើងបានល្អបាទអញ្ចឹងនៅក្នុងនេះយើងដាក់មកបាទនេះយើងរយថ្ងៃមកមិញដាក់ថ្ងៃអង្គារទៅហ៎បាទថ្ងៃអង្គារសប្តាហ៍ក្រោយអញ្ចឹងឥឡូវទីឲ្យដាក់ថាថ្ងៃទី10បាទថ្ងៃទី10ខែ12ឆ្នាំ2024បាទថ្ងៃទី10ខែ12 2024ឬមួយក៏យើងដូរខែក៏បានដែរកុំឲ្យវាវែងពេកយកវាយូរពេកបាទខ្ញុំវាយឡើងតែម្ដងទៅកុំឲ្យវាយូរបាទអញ្ចឹងដាក់ថាខែ10ចុះអូខេបាទខែ10អូខេអញ្ចឹងថ្ងៃទី10ខែ10ម៉ោង8ព្រឹកបាទម៉ោង8ព្រឹកណា8ព្រឹកគឺ AM បាទយើងអូខេមកអញ្ចឹងកន្លែងនេះយើងគិតថា all day មានន័យថាយើងជួបពេញមួយថ្ងៃតាំងពីព្រឹកទល់ល្ងាចឬមួយក៏យើងជួបតែ1ម៉ោងឬមួយក៏យើងជួបតែ2ម៉ោង3ម៉ោងអញ្ចឹងណាបាទអញ្ចឹងតែលើបងប្អូនជួបប្រហែលម៉ោងជួបពេលណាជួបរយៈពេលប្រហែលដាក់ប៉ុណ្ណឹងមកឧទាហរណ៍ខ្ញុំដាក់ជួប2ម៉ោងអញ្ចឹងខ្ញុំដាក់ម៉ោង8ចោលវិញទៅម៉ោងប៉ុន្មានចោលវិញទៅម៉ោង10ទៅហ៎បាទប្រហែល2ម៉ោងបាទអញ្ចឹងជួបនៅកន្លែងណាអូខេជួបនៅកន្លែងណា at location ឬមួយទៀតមុននឹង at location at មនុស្សក៏បានដែរអ្នកណាខ្លះនឹងជួបជាមួយយើងនឹងអញ្ចឹងយើងដាក់មកបាទមិត្តភក្តិយើងឈ្មោះអីអញ្ចឹងណាបាទតោះមក location ទីតាំងនៅកន្លែងណាឧទាហរណ៍ខ្ញុំដាក់នៅ Amazon អូខេបាទ Amazon Cafe បាទភ្នំពេញអញ្ចឹងទៅអូខេឬក៏ទូទំពុងអញ្ចឹងទៅបាទឬក៏ទូលកកអញ្ចឹងទៅអូខេបាទ Amazon Cafe Amazon ទូលកកអូខេបងប្អូនដាក់ទីតាំងដែលបងប្អូនត្រូវទៅបន្ទាប់មក add notification បាទវាថាឲ្យវារំលឹកយើងបាទអញ្ចឹងយើងដាក់មកនៅនេះវាមានជម្រើសច្រើនបាទឲ្យវារំលឹកយើង5នាទីមុនឲ្យវារំលឹកយើង10នាទីមុន15នាទីមុន1ម៉ោងមុន1ថ្ងៃមុនហើយមាន custom មានន័យថាយើង set ខ្លួនឯង
ឧទាហរណ៍យើងចង់ឲ្យវារំលឹកប្រហែលមួយសប្តាហ៍មុនឬក៏មួយថ្ងៃមុនឬក៏5ម៉ោងមុនអីក៏បានដែរឥឡូវឧទាហរណ៍ខ្ញុំដាក់ឲ្យវារំលឹកមួយថ្ងៃមុនអញ្ចឹងណាបាទបាទអញ្ចឹងយើងដាក់មកអូខេមកបាទអញ្ចឹងវាដាក់វាមាន default របស់វាមានថាការកំណត់របស់វាជាប់មកតម្រងហ្នឹងគឺ30នាទីមុនអាហ្នឹងយើងចង់លុបក៏បានដែរឧទាហរណ៍យើងចង់លុបចេះទៅលុបបាទឃើញទេបាទអញ្ចឹងយើងចង់ឲ្យវារំលឹកយើងម្ដងឬក៏ពីរដងបាទឧទាហរណ៍ខ្ញុំដាក់មួយថ្ងៃមុនបន្ទាប់មកអញ្ចឹងឧទាហរណ៍ថ្ងៃហ្នឹងថ្ងៃស្អែកត្រូវជួបអញ្ចឹងណាអញ្ចឹងវារំលឹកហ៎ថ្ងៃស្អែកត្រូវជួបបន្ទាប់មកស្អែកឡើងយើងឲ្យរំលឹកមួយម៉ោងមុនឬក៏ពីរម៉ោងមុនដើម្បីយើងឥឡូវដាក់មួយម៉ោងមុនចុះអូខេដើម្បីយើងរៀបចំខ្លួនរួចរាល់នឹងទៅជួបមែនទេបាទករណីយើងភ្លេចវាលោតមកយើងចងចាំបាទបន្ទាប់មកវាមាន color បាទ color ដាក់ពណ៌ដាក់ទៅតែលើយើងបាទយើងស្រួលអញ្ចឹងណាបាទអញ្ចឹងបន្ទាប់មកចុច save បាទ save ទៅបាទបន្ទាប់មកហើយបាទគឺយើងទៅមើលនៅខែ10អញ្ចឹងខែ10គឺ October នៅថ្ងៃទី10មែនទេនេះថ្ងៃទី10ជួបមិត្តភ័ក្តិនៅកាហ្វេ Amazon ហើយបើយើងចង់ដឹងម៉ោងហ្នឹងយើងនេះម៉ោងបាទម៉ោង8ដល់ម៉ោង10ឃើញទេអាចចន្លោះពណ៌វាដែលនេះហ្នឹងមានន័យថាចាប់ដើមម៉ោង8ចាប់ទៅវិញទៅម៉ោង10អញ្ចឹងណាបាទអញ្ចឹងនេះជារបៀបមួយដែលជួយបងប្អូនទាំងអស់គ្នារំលឹកបងប្អូនទាំងអស់គ្នាកុំឲ្យភ្លេចបាទអញ្ចឹងខ្ញុំសង្កេតថាវីដេអូនេះជួយបងប្អូនទាំងអស់គ្នាហើយបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច like ហើយនិង share វីដេអូនេះផងហើយបងប្អូនដែលអត់ទាន់បាន follow និង subscribe YouTube និង Facebook របស់ខ្ញុំបាទសូមជួយ follow និង subscribe ផងដែរសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត